ុំនោលោមរាត្រីតន្ត្រីលោមចិនអ្នកស្ដាប់សត្វយំលោមទីស្ងប់ស្ងាត់អ្នកមានវិបានលោមខ្លួនដោយតឹងព្រើអ្វីអ្វីតាំងតែងកំណត់រូបមានទុកញាតញាតមានជូមានបាយជារឿងវាសនាមនុស្សជាអ្នកប្រាថ្នារីឯវិញស្នាជាអ្នកតម្រូវស្នេហ៍ខ្លាំងស្មងបាយត្រីចែកផ្លូវតួគេមិនចង់ទៅតែវាសនាពងរត់បួងសួងសូមឲ្យស្នេហ៍ខ្ញុំជួបជុំគុំមានថ្ងៃប្រាត់វាសនាអើយសូមកំណត់គូខ្ញុំកំប្រជួបជុំរៀងទៅមនុស្សជាអ្នកប្រាថ្នារីឯវិញស្នេហ៍ជាអ្នកតម្រូវស្នេហ៍ខ្លាំងស្មងបាយត្រីចែកផ្លូវតួគេមិនចង់ទៅតែវាសនាពងរត់បួងសួងសូមឲ្យស្នេហ៍ខ្ញុំជួបជុំកុំមានថ្ងៃប្រត់វាសនាអើយសូមកុំណត់គូខ្ញុំកុំប្រត់ជួបជុំរៀងទៅបីណងអាឯងទឹកឬក្បីវាបានត្រាប់បានទេបានបងខ្ញុំបាត់ក្បីមិនដឹងត្រង់ណាទេបងប្អូនខ្ញុំដឹងលោកទេអាណាណីណាគឺវាជាអ្នកលួចហ្នឹងហើយចោលលួចក្បីអត់ទេស្រាប់បានលួចទៅពូវាជាចោលមែនអូនបាទអមៃទៅមើលអត់មានជឿជឿទៅតែបងប្អូនចាំជឿអត់បងប្អូនវាបាច់ជួយមែនឥឡូវឃើញកបៃអត់វាមានពីអីដល់ស្រែទៀតទេកុំជួយវាបងដែរតែមានមិនជាចោលអត់មានទេឃើញកបៃអត់បងដឹងទេតែកុំជួយវាសោះអ
ាអ្នកប្រាថ្នារីអាវិញស្នាជាអ្នកតម្រូវស្នាយខ្លាំងស្មងបែត្រីចែកផ្លូវតួគេមិនចង់ទៅតែវាស្នាពងរួតបួងសួងសូមឲ្យស្នាយខ្ញុំជួបជុំកុំមានថ្ងៃប្រួតវាស្នាអើយសូមកុំណត់គូខ្ញុំកុំព្រោះជួបជុំរៀងទៅស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ